សម្រាប់បាននៅតេខិណាទានហ្នឹងមិនត្រឹមតែប៉ុណ្្នឹងទេយើងអ៊ីទាំងវោញាតិណੰហោតោសុគតាហោនតោញាតយោណាបច្ច័យ4នេះដែលបានថ្វាយដល់សង្ឃនេះហ្នឹងឯងហើយយកជាពិសេសគឺបដិគេអកៈអ្នកមានសិលថារួប្រសង់មិនបានក៏បាសកបាសិកាអ្នកមានសិលហ្នឹងក៏ជំនួសបានដែរណាតាមរឿងរ៉ាវក្នុងពេតវត្ថុហ្នឹងក្នុងខលាតៈពេតវត្ថុហើយយើងនិយមហៅវិមាននិកៈប្រែតហ្នឹងគឺបាលីខលាតៈហ្នឹងគឺបានន័យថាប្រែតហ្នឹងមានសក់ល្អមែនប៉ុន្តែថាខ្លួនប្រាណហ្នឹងវាអត់មានសម្លៀកបំពាក់ណាខលាតៈហ្នឹងប្រែថាវាវាទទេហ្នឹងឯងវាអត់មានសម្លៀកបំពាក់ដោយសារបាបកម្មពីជាតិមុនហ្នឹងជាអ្នកលក់ស្រាហើយមានអ្នកដែលទៅបរិភោគសូរាហ្នឹងសវឹងទៅក៏ដេកនៅកន្លែងគាត់ទៅគាត់ធុញទ្រាន់ក៏ទាស់ចិត្តទៅក៏ដោះសម្លៀកបំពាក់គេហ្នឹងឯងបាបកម្មលក់ស្រាហ្នឹងគ្រឿងសវឹងហ្នឹងក៏នៅក្នុងការចិញ្ចឹមជីវិតខុសផងដែរគ្រឿងញៀនគ្រឿងសវឹងហ្នឹងឯងសព្វវុធនេសាទុបកណាំពឹសអីអីហ្នឹងចំនួនជួញដូរមនុស្សណាគឺនៅក្នុងការចិញ្ចឹមជីវិតខុសហ្នឹងហើយអញ្ចឹងក៏វាជាប់បាបកម្មមកប៉ុន្តែបានធ្វើទានណាដល់ប្រសង់មួយរឿងត្រង់ដែលថាកាលនោះសក់ហ្នឹងវាអត់ល្អវាជ្រុះលប៉ុយលប៉ុយចឹងទៅកើតរោគអីហ្នឹងក៏បានប្រេងដូចប្រេងសម្រាប់លាបសក់អីអីហ្នឹងឯងចឹងអីក៏អាចប្រើការបានអីទៀតចឹងណាហ្នឹងឯងជាថ្នាំជាអីចឹងទៅបានថ្វាយដល់ប្រខីណាស្របទៀតហ្នឹងឯងអីប៉ុនហ្នឹងដែលបានឲ្យមកមានសក់ស្អាតល្អគ្របដណ្ដប់រូបកាយហ្នឹងជំនួសតម្លៀកបំពាក់ហ្នឹងឯងហើយមានវិមានទៀតហ្នឹងឯងបានឈ្មោះថាវិមាននិកៈប្រែតហ្នឹងគ្រាន់តែចង់លើកពីរឿងថាបដិគេអកៈក្នុងកាលហ្នឹងអ្នកសំពៅរាប់រយអ្នកបានទៅជួបចឹងទៅក៏ហុចសពុតហុចអីឲ្យទៅมันអាចទទួលបានទេគ្រឿងប្រើប្រាស់វាខុសឋានគ្នាចឹងទៅក៏នាងវិមាននិកៈប្រែតហ្នឹងក៏ឲ្យមានឧបាសកអ្នកមានសិលនៅក្នុងសំពៅហ្នឹងអត់មានប្រសង់ចឹងទៅក៏រៀបចំជូនឧបាសកហ្នឹងស្លៀកដណ្ដប់ស្រួលបួលអីចឹងទៅក៏ឧទ្ទិសអានុភាពសិលណាអានុភាពសំបីត្រឹមតែជាបាសកបាសិកាដែលយើងមានសិលនេះមានបត្រៃណគមមានសិលនេះគឺសំខាន់ណាស់ណាកាលហ្នឹងព្រះពុទ្ធអង្គទ្រង់ត្រាស់ដឹងហើយចាំព្រះអង្គគង់នៅវត្តចេតពុនហ្នឹងឯងរឿងរ៉ាវហ្នឹងណាពុទ្ធអង្គបរមគ្រូហ្នឹងណាចឹងហើយឧទ្ទិសទៅបានសម្ពុតស្លៀកដណ្ដប់ហើយកើតឡើងច្រើនទៀតនៅក្នុងវិមានប្រាសាទនឹងនាងនឹងក៏ជូន មកឲ្យអ្នកសំពៅនឹងផ្ញើភរិយាអីរៀងរៀងខ្លួនហើយថែមទាំងរៀបចំថ្វាយព្រះរាមាពភាផ្ញើតាមអ្នកសំពៅហ្នឹងឯងហើយបានជួយធ្វើឲ្យសំពៅហ្នឹងបានឆាប់ដល់ទិសដៅហើយអ្នកសំពៅហ្នឹងក៏បញ្ញាបញ្ញាប់នាំយករឿងហ្នឹងទៅទូលព្រះរាមាពភាមានទាំងសពុតរបស់វិមានកៈប្រែតនឹងថ្វាយព្រះពុទ្ធអង្គទៀតហើយក៏សម្រេចបុណ្យកុសលហ្នឹងក៏ជូនបុណ្យហ្នឹងឯងដល់វិមានកៈប្រែតហ្នឹងហើយតាមប្រវត្តិរឿងវិមានកៈប្រែតហ្នឹងវិលវល់អំពីនរកមកនៅក្នុងកំណើតវិមានកៈប្រែតហ្នឹងហើយដឹងថាចិត្តដល់ពេលវេលាជាយត់ទៅកើតក្នុងនរកទៀតប្រាប់ពួកអ្នកសំពៅអញ្ចឹងណាប៉ុន្តែដល់ទៅលើកនឹងភពសំណាងបានសម្ពុតនឹងថ្វាយព្រះរាមាពភាចិត្តដែលជាបុណ្យកុសលនឹងចម្រើនឡើងតតគ្នាអូដល់ពេលបាត់បង់ជីវិតទៅឈប់ទៅនរកហ្នឹងហើយបដិសន្ធិក្នុងទេវលោកហ្នឹងនៅក្នុងបេតវត្ថុណាបៃដកយើងលេខ56ហ្នឹងខាងដើមហ្នឹងឯងបេតវត្ថុបានទៅខាងចុងទៅប្រធេរគាថាឯកនិបាតទុកនិបាតអីហោហែទៅតទៅដល់57ហ្នឹងប្រធេរគាថាហើយបញ្ចប់ទៅដោយប្រធេរីគាថាអាន58ទៅចូលដល់ពជាដកហើយ58 59 60 61 62 63បានអស់ពជាដក64ទៅចូលមហានិទេសហើយ65 66អានចូលលនិទេស67 68ហើយបានតទៅបដិសម្ពិទាមៈ69 70 71អានរួចទៅចាប់ពី72ទៅអបទានណា73 74 75 76ធេរិយាប្រទានហ្នឹងហើយបាន77ចុងក្រោយនៃប្រសូតសតន្តបីដកហ្នឹងគឺពុទ្ធវង្សនិងចរិយាបីដកហ្នឹងឯងនឹងរំលឹកត្រៃបីដកតែមានប្រគុណក្រៃលែងណាស់ជាព្រះសាស្តាជំនួសព្រះអង្គចឹងហើយយើងគិតថាព្រះបរមធាតុអីមិនដឹងជាពិតឬមិនពិតដឹងថាព្រះបរមធាតុនៅបដិស្ថានរហូតសប្តាហ៍ថ្ងៃហ្នឹងដល់គ្រប់5000ព្រះវស្សាប៉ុន្តែយើងក៏មិនដឹងថាពិតឬមិនពិតអីមិនបានដូចថាចេះពិនិត្យអីនឹងឲ្យបានច្បាស់លាស់អីទៅទេគ្រាន់តែថាយើងយល់ដឹងថាសំខាន់បុណ្យនៅលើចិត្តដែលយើងជ្រះថ្លាហ្នឹងឯងទោះជាព្រះបរមធាតុនឹងចម្លងបានន័យថាដូចព្រះចង្កោមកែវអីចឹងព្រះទេតធាតុអីហ្នឹងគេក៏សាងពីនេះពីនោះអីចឹងទៅប៉ុន្តែសំខាន់ចិត្តយើងជ្រះថ្លានឹងព្រះគុណហ្នឹងឯងសម្រាប់ទៅជាពុទ្ធានុសតិបានដោយសាររលឹកគុណដោយព្រះពុទ្ធរូបព្រះពុទ្ធបរិមាអីចឹងមានជាព្រះពុទ្ធអង្គមេតេនណាយើងកសាងពីថ្មពីឈើជាដើមហ្នឹងរៃលែងទៅរតនវត្ថុដោយមាសដោយអីចឹងទៅត្បូងកែវអីចឹងទៅសំខាន់គឺយើងជ្រះថ្លានឹងព្រះគុណទេ ដូចជាយើងនឹកឃើញគុណមេត្តាបិតាហ្នឹងចឹងយើងបានអត្តធាតគាត់ទុកដាក់ពិតប្រកបប៉ុន្តែវាសំខាន់គឺយើងនឹកដល់គុណដែលគាត់មានឧបការៈគុណបានយើងអាចរស់នៅបានមានជីវិតហើយអាចប្រើប្រាស់ជីវិតនឹងឲ្យសម្រាប់ជាប្រយោជន៍ធំដុំក្រៃលែងទៅណាស់យើងប្រើប្រាស់អត្តភាពជាមនុស្សនេះអាចអប់រំចិត្តបានឲ្យទៅជាមនុស្សពិសេសដងដំពងខ្ពស់ត្រូវនឹងពាក្យថាមនុស្សហ្នឹងឯងគឺនៅក្នុងប្រទានុក្រមធម្មបទមអ្នកនិងឧស្សៈហ្នឹងឧស្សៈហ្នឹងគឺថាប្រសើរពងខ្ពស់ម្នាក់ហ្នឹងគឺចិត្តចិត្តប្រសើរពងខ្ពស់ហ្នឹងគឺភាសាបាលីមនុស្សៈយើងនិយាយជាខ្មែរមនុស្សមនុស្សហ្នឹងហ្នឹងមានចិត្តប្រសើរដឹងខុសដឹងត្រូវដឹងគុណមេត្តាបិតាដឹងគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃអញ្ចឹងយើងអាចប្រើប្រាស់បានឲ្យមានបត្រៃណគមឲ្យមានសិលឲ្យចេះដឹងគុណចម្រើនសេចក្តីល្អក្នុងចិត្តសន្តានឲ្យចេះដឹងទោសវាចាកទោសហ្នឹងគឺយើងប្រើប្រាស់អត្តភាពនឹងបានអញ្ចឹងទៅយើងរឹតតែដឹងគុណបុព្វការីមេត្តាបិតានឹងថែមទៀតព្រោះតលតែយើងបានជីវិតនឹងមកបានយើងយកមកប្រើប្រាស់រហូតដល់ទៅបានសម្បត្តិព្រះនិព្វានដោយសារយើងមានជីវិតមនុស្សនេះណាប្រើប្រាស់ហ្នឹងយើងអត់អាចប្រើប្រាស់អត្តភាពអបាយភូមិដោយថាតិឆានគោកបីតម្រៃសេះអីហ្នឹងมันអាចប្រើប្រាស់ឲ្យសម្រេចនៅសម្បត្តិលោកុត្តរៈនឹងបានទេដល់នៅក្នុងកំណើតជាមនុស្សមនុស្សឆ្លាតដោយកូនចៅអីទៅរៀនទៅឆ្លាតឆាប់ចេះឆាប់ដឹងអីទាំងអស់ហ្នឹងគឺដោយសារកុសលវិបាកបដិសន្ធិដែលតេតួងនឹងផលបុណ្យណាមិនមែនមនុស្សយើងឆ្លាតឯងឯងទេមនុស្សច្រើនណាស់ដែលដឹងថាខ្លួនឯងឆ្លាតរត់ទទួលទានមានបានប៉ុន្តែបដិសេធបុណ្យអត់ជឿថាមកពីមានបុណ្យអីហ្នឹងណាបានយើងរត់ទទួលទានមានបានអីហ្នឹងបដិសេធបុណ្យចោលចឹងហ្មងហ្នឹងគឺជាអាកំបាំងក្នុងជីវិតដែលយើងស្ដាប់យើងសិក្សារហូតដល់ទៅមានបញ្ញាមិនមែនត្រឹមតែសទ្ធាយើងជឿទេមានបញ្ញាដឹងពីដំណើរជីវិតឃើញការកើតឡើងនៃកម្មជាបច្ច័យឲ្យមានបដិសន្ធិដោយបញ្ញាឃើញបដិច្ចសមុបាទធម៌គឺជាជំនឿជឿជាក់ប្រកបដោយបញ្ញាដែលដឹងថាសត្វលោកប្រព្រឹត្តទៅតាមកម្មជាក់ស្ដែងដូចមនុស្សយើងដែលឆ្លាតតាំងតែពីតូចមកមើលមើលបង្ហាត់បង្រៀនប្រាប់អីឆាប់ចេះឆាប់ដឹងឆាប់យល់ហើយយើងទៅបង្ហាត់បង្រៀនគោកបីកាយឆ្មាអីណាឲ្យចេះដឹងដោយកូនមនុស្សយើងនេះចេះដឹងម៉ាក់ដឹងប៉ាអីចឹងធំឡើងធំឡើងចិត្តតែដឹងវឹកហាត់អប់រំទៅចិត្តតែដឹងគ្មានទីបំផុតផងទេព្រោះទីបំផុតដល់ព្រះអរហន្តហើយយើងឯណាទៅដឹងបានដល់ទៅថ្នាក់ព្រះអរហន្តអញ្ចឹងយើងវឹកហាត់អប់រំរាល់ថ្ងៃគឺចេះតែចម្រើនការចេះដឹងហ្នឹងគឺចម្រើនរហូតណាមិនមែននៅត្រឹមតែប៉ុណ្្នឹងទេហ្នឹងដែលឈ្មោះថាមនុស្សចិត្តហ្នឹងវាប្រសើរពងខ្ពស់វឹកហាត់បានអប់រំបានអញ្ចឹងឲ្យយើងមានជីវិតនៅរស់សប្បាយនឹងការអប់រំចិត្តកុំឲ្យមើងងាយខ្លួនយើងថាងងខ្លៅអស់ចេះអស់ដឹងត្រឹមតែប៉ុណ្ណឹងមិនមែនទេគឺថាដូចយើងបានសិក្សាបត្រៃបីដក10ប្រធัวហ្នឹង ពធហ្នឹងជួយប្រាប់ហេតុផលឲ្យយើងចេះដឹកអញ្ចឹងយើងដឹងថាជីវិតហ្នឹងប្រព្រឹត្តទៅតាមកម្មជាបច្ច័យអញ្ចឹងទៅវាមានបញ្ញកម្មឲ្យបានផលល្អសុខបាបកម្មហ្នឹងវាមានអកុសលវិបាកជាទុក្ខជាទោសដំណើរជីវិតវាប្រព្រឹត្តទៅតាមកម្មអញ្ចឹងអញ្ចឹងយើងអប់រំការចេះដឹងនឹងសំបីតែយើងជាឪពុកម្ដាយមានបំណងឲ្យកូនចៅនឹងបានសេចក្តីសុខប៉ុន្តែយើងក៏អប់រំឲ្យទៅដល់ថ្នាក់ឧបេក្ខាព្រហ្មវិហារទៅដឹងថាសត្វលោកប្រព្រឹត្តទៅតាមកម្មហ្នឹងសំបីតែកូនចៅយើងក៏ប្រព្រឹត្តទៅតាមកម្មយើងមិនអាចនឹងចេះតែទៀមទាយ៉ាងនេះយ៉ាងនោះទៅបានទេក្នុងការទំនប់បំរុងចិញ្ចឹមបីបាច់មើលថែប្រព្រឹត្តទៅបានជាគុណនៅក្នុងចិត្តសន្តានហ្នឹងប៉ុន្តែថាកូនចៅក៏ត្រូវប្រព្រឹត្តទៅតាមកម្មរៀងរៀងខ្លួនណានឹងយើងក៏ប្រព្រឹត្តទៅតាមកម្មជាបច្ច័យហ្នឹងហ្នឹងហើយអញ្ចឹងយើងមានឧបេក្ខាព្រហ្មវិហារហ្នឹងកុំឲ្យដល់ទៅពេលដូចថាវាមានរឿងគ្រោះថ្នាក់អីចឹងជំងឺរោគាអីសក់ទុកអីទៅនឹងយ៉ាងណាយើងចេះតែដូចថាក្តុកក្តួលកើតទុកហ្នឹងគឺយើងត្រូវមានឧបេក្ខាព្រហ្មវិហារហ្នឹងមេត្តាករុណាមុទិតាហ្នឹងយើងប្រឹងប្រែងក្រៃលែងហើយតែដល់ទៅពេលសត្វលោកប្រព្រឹត្តទៅតាមកម្មហ្នឹងយើងត្រូវប្រគល់មកផ្នែកហ្នឹងសម្រាប់លោកហ្នឹងហ្នឹងគឺឧបេក្ខាញាណឧបេក្ខាព្រហ្មវិហារហ្នឹងប្រកបដោយបញ្ញាត្រូវតែអប់រំឧបេក្ខាហ្នឹងឲ្យបានរឿយរឿយវាជាជំនួយដោយថាយើងនៅជួបជុំគ្នាមិនថាញាតិមិត្តសន្តានបងប្អូនកូនចៅជាមួយមេត្តាបិតាអីទេយើងដឹងថាមិនចេះតែនៅជាមួយគ្នាបានរហូតទៅទេហើយក៏យើងមិនអាចចេះតែថាបង្កប់បញ្ជាទៀមទាឲ្យក្រុមគ្រួសារបងប្អូនកូនចៅបិយជនបុគ្គលជាទីស្រឡាញ់បើយើងនឹងបានសេចក្តីសុខយ៉ាងនេះយ៉ាងនេះយើងចេះតែទៀមទាទៅបានទេកម្មរៀងខ្លួនឲ្យផលរៀងខ្លួនអាហ្នឹងគឺវាអាចថាចេញពីផ្ទះទៅបែកពីយើងទៅជួបប្រទះគ្រោះថ្នាក់អីយ៉ាងម៉េចយ៉ាងម៉េចវាអាចប្រព្រឹត្តទៅបានគ្រប់ពេលវេលាថាបានសេចក្តីសុខជាផលបុណ្យយើងអោហើយទឹកចិត្តកូនចៅមេត្តាបិតាបងប្អូនអីហ្នឹងប៉ុន្តែរឿងកម្មវាមានទាំងពីរផ្នែកណាអញ្ចឹងយើងបញ្ញាប់បញ្ញាប់ក្នុងការដែលបំពេញដែលជាប្រយោជន៍ជាគុណដល់គ្នាហ្នឹងកុំឲ្យក្តៅក្រហាយស្ដាយក្រោយដូចថាយើងមិនតាន់បានតបស្នងសងគុណមេត្តាបិតាអីចឹងរងចាំពេលនេះពេលនោះហើយដល់តែពេលត្រូវព្រាត់ប្រាសត្រូវបែកគ្នាទៅយើងស្ដាយក្រោយព្រោះថាយើងអត់តាន់បានបំពេញដល់យើងនឹករលឹកឃើញទៅអ្វីៗយើងត្រូវធ្វើឲ្យតាន់ពេលវេលាថ្ងៃហ្នឹងឯងហើយយើងក៏មិនដឹងថាស្អែកហ្នឹងបាននៅជួបគ្នាឬអត់មាននរណាដឹងណាវាអាចព្រាត់ប្រាសបានយប់នឹងក្តីស្អែកក្តីអាមុនមកវាអត់អីអត់អីអត់អីវិញប៉ុន្តែអីពេលណាមួយនេះដែលវាត្រូវព្រាត់ប្រាសនិរះចាកសត្វនិងសង្ខារដែលជាទីស្រឡាញ់អញ្ចឹងយើងនឹករលឹកអញ្ចឹងទៅយើងធ្វើឲ្យហើយថាមិនអីទេយើងរឹតតែត្រេកអរទៅទៀតបានបំពេញសេចក្តីល្អហ្នឹងណាបានថែមទៅទៀតទៅតែថាដល់ពេលដូចតែយើងបានគិតមកព្រាត់ប្រាសទៅក៏យើងស្ងប់ចិត្តក៏ណាមិនជាសោកសៅខ្សឹកខ្សួលអីទៅពេកទេមានអីតិចតួចខ្លះសំណោះសំណោកអីចឹងហើយតែថាវាមិនដល់ថ្នាក់ ដៅកាហាយស្ដាយក្រោយកាន់ខែកាន់ថ្ងៃអីទៅនោះទេយើងបានគិតពិចារណារឿយរឿយមកហើយអ្វីដែលយើងបានធ្វើយើងបានធ្វើហើយអញ្ចឹងណាអញ្ចឹងទៅយើងក៏សប្បាយចិត្តឡើងវិញហើយការព្រាត់ប្រាសអីហ្នឹងយើងក៏មិនមែនជាអ្នកចាត់ចែងឲ្យមានការជួបការព្រាត់នឹងទេមានបញ្ញាចម្រើនឡើងទៅយើងដឹងការជួបការព្រាត់ហ្នឹងវាមិនមែនយើងអ្នកសាងវាមិនមែនយើងអ្នករៀបចំមករឿងជីវិតដល់អញ្ចឹងបញ្ញាធ្វើឲ្យយើងមានសេចក្តីសុខដោយការមិនចាប់ប្រកាន់ការដែលមិនចាប់មិនប្រកាន់ហ្នឹងគឺធ្វើឲ្យមានសេចក្តីសុខផ្លូវចិត្តក្រៃលែងទៅណាស់រហូតដល់ទៅមិនប្រកាន់ដោយអរិយមគ្គសមុច្ឆេតបហណៈគឺជាសម្បត្តិព្រះនិព្វានទៀតផងការមិនប្រកាន់ហ្នឹងមិនកើតជារៀងរហូតហ្នឹងគឺវិបស្សនាដែលអប់រំរហូតដល់អរិយមគ្គបើយើងបានដឹងថារឿងដែលយើងជួបគ្នាព្រាត់គ្នាអីនេះមិនមែនយើងជាអ្នករៀបចំមកឯណាជារឿងរបស់វត្តដាក់ហេតុផលបរមត្តធัวហ្នឹងវាមានបច្ច័យហៅថាបដិច្ចសមុបាទហ្នឹងហើយនឹងផលរបស់បច្ច័យហ្នឹងបដិច្ចសមុបណ្ណធัวវាអត់មានអត្តាយើងឬអ្នកដតីណាចាត់ចែងរៀបចំទេហេតុផលបរមត្តធម្មជាតិសុទ្ធអត់មានអត្តាយើងឬក៏អត្តាព្រះជាម្ចាស់អីអ្នកចាត់ចែងរៀបចំអីអត់ទេព្រះជាម្ចាស់ប្រអិនប្រព្រំទេវតាគឺជាសង្ខារធัวក៏នៅលើកម្មជាបច្ច័យដូចគ្នាសត្វលោកប្រព្រឹត្តទៅតាមកម្មហ្នឹងទាំងអស់ទាំងព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គមានអកុសលវិបាកផងដែរមិនមែនមានតែកុសលវិបាកឯណាព្រះពុទ្ធអង្គហើយហ្នឹងហ្នឹងនៅក្នុងកម្មណាវត្តតិលោកោកម្មណាវត្តតិបជាហ្នឹងសត្វលោកប្រព្រឹត្តទៅតាមកម្មហ្នឹងទាំងអស់មនុស្សទេវតាប្រអិនប្រព្រំឲ្យតែមានជីវិតិន្ទ្រីគឺប្រព្រឹត្តទៅតាមកម្មរៀងរៀងអង្គរៀងរៀងខ្លួនអញ្ចឹងប៉ុន្តែអ្នកអត្តាអត់មានអត្តាមនុស្សទេវតាអីទេផលរបស់បច្ច័យសុទ្ធហើយតែផលរបស់បច្ច័យវានៅក្នុងត្រៃលក្ខធម៌អនិច្ចំទុក្ខំអនត្តានឹងឯងតែបញ្ញាចម្រើនឡើងនោះបានដឹងថាវាជារបស់ក្នុងលោកហ្នឹងឯងមានបច្ច័យកើតឡើងទៅវាជារបស់ក្នុងលោកហើយយើងសប្បាយចិត្តត្រង់ដែលថាយើងបានដឹងថាវាមិនមែនយើងអ្នករៀបចំវាមិនមែនយើងអ្នកសាងវាមិនមែនយើងអ្នកបង្កើតវត្តដាក់ហ្នឹងកងទុកហ្នឹងវាមិនមែនយើងអ្នកធ្វើហ្នឹងហើយហើយអ្វីដែលមិនមែនយើងអ្នកធ្វើយើងវាមិនមែនជាអ្នកទោសយើងដឹងខ្លួនតែយើងរួចពីទោសយើងអត់បន្ទោសខ្លួនឯងមានអវិជ្ជាតណ្ហាបាទានរាគៈទោសៈមោហៈកិលេសវត្តដាក់ហ្នឹងក៏យើងអត់បន្ទោសខ្លួនយើងយើងកំណត់ដឹងបានថាកិលេសវត្តដាក់វាមិនមែនយើងអ្នកសាងអីឲ្យខ្លួនឯងហើយក៏មិនមែនមានយើងអ្នកទទួលអីអាហ្នឹងឯងដែលដឹងហេតុផលបរមត្តហេតុក៏អត់មានអត្តាផលក៏អត់មានអត្តាអត់មានអត្តាយើងអ្នកទទួលផលហ្នឹងទេហ្នឹងហើយក្នុងអ្នករតីក៏ដូចគ្នាអ្វីអ្វីដែលកើតត្រឹមត្រូវតាមបច្ច័យហើយអ្វីដែលកើតឡើងវានៅក្នុងត្រៃលក្ខធម៌យ៉ាងកញ្ញសមុទយៈធម្មំសព្វន្តੰនិរោធធម្មន្តិមានការកើតឡើងហើយវិន័យទៅជាធម្មតាអាហ្នឹងគឺបញ្ញាចក្ខុដែលបានដឹងអញ្ចឹងសម្រាប់លទ្ធផលគឺការមិនប្រកាន់ការមិនប្រកាន់នឹងឯងចឹងអត់មានយកសម្បត្តិក្នុងភព3អីមកប្រៀបបដូចបានទេសម្បត្តិក្នុងភព3វានៅក្នុងសេចក្តីប្រកាន់ថាយើងជាម្ចាស់នៅតែខ្វាយខ្វល់អញ្ចឹងនៅតែចង្អៀតចង្អល់អញ្ចឹងនៅតែមិនគ្រប់គ្រាន់នៅតែមានបញ្ហាព្រាត់ប្រាស កើតទុកចង្អៀតចង្អល់នៅតែមិនរួចផុតចាកវត្តដាក់ដោយសារបានសម្បត្តិទាំងអស់ហ្នឹងមិនមែនជាអរិយមគ្គកាត់វត្តដាក់ឯណាសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិប្រអិនប្រព្រំអីក៏ដោយមិនមែនមកកាត់វត្តសង្សារឲ្យអ្នកណាបានទេហើយវាមិនមែនជាអរិយមគ្គណាហ្នឹងឯងដូច្នេះតលតែអប់រំអរិយមគ្គបានកាត់វត្តដាក់ហ្នឹងសមុឆេតបហានៈទៅគឺសម្បត្តិព្រះនិព្វានលះបង់នៅកិលេសវត្តដាក់វាអត់មានខ្វល់នឹងខ្លួនយើងដើម្បីនឹងថាត្រូវកើតទុកយ៉ាងនេះជានេះជានេះក៏ដែរទៀមទាអីមិនបានដូចចិត្តណាអ្នកដតីបានយើងអត់អីវាអត់មានទុកកង្វល់រឿងទាំងអស់នឹងទេវាអត់មានកង្វល់ជាមួយគ្នានឹងសម្បត្តិទាំងអស់ហ្នឹងវាអត់ខ្វល់កើតទុកនឹងរឿងខ្លួនយើងហ្នឹងមកអំពីវាអត់មានសេចក្តីប្រកាន់នឹងឯងក្នុងការដែលរស់នៅសោយអារម្មណ៍វេទនាសោយអារម្មណ៍សតិរលឹកបានតួសោយហ្នឹងឯងវាអត់ប្រកាន់យើងអ្នកសោយអារម្មណ៍ជាមួយគ្នានឹងវិញ្ញាណដែលដឹងអារម្មណ៍ហ្នឹងសតិរលឹកបានចិត្តតានុបស្សនាតិប្បដ្ឋានដែលយើងនៅរស់នេះដែលលោកយាយគាត់ចែកឋានទៅអបេតវិញ្ញាណណោវិញ្ញាណហ្នឹងប្រាស់ទៅអបេតៈហ្នឹងគឺចុតិចិត្តហ្នឹងឯងហ្នឹងបាត់វិញ្ញាណហើយបានយើងហ៊ានទុកដាក់រូបកាយហ្នឹងដូចថាមានភ្នោមានម៉ុងអីឬក៏បូជាអីណាឬក៏ព្រៃស្ម័គ្រសានអីចឹងទៅណាយើងនៅពេលឈឺមានប្រកាសអីហ្នឹងក៏ជូនទៅពេទ្យក្នុងស្រុកក្រៅស្រុកអីតាមហ្នឹងហើយដល់ពេលស្លាប់កូនចៅជូនទៅដល់ជាបណដ្ឋានព្រៃស្ម័គ្រសានឋានឋានស្ងាត់ហ្នឹងហើយប៉ុន្តែប៉ុនណាជូនបានដល់សុគតិភពជាឧបនិស្ស័យឲ្យសម្រេចព្រហ្មយានបានជូនដល់ព្រះនិព្វានហ្នឹងគឺយើងយល់ពីរឿងអាការដែលជូនដំណើរយើងមានប្រកាសយើងទៅស្រុកនេះស្រុកនោះអីចឹងទៅដល់ពេលឈឺក៏ទៅពេទ្យមានប្រាក់ប៉ុន្តែវាមិនអាចថាណាចេះតែនៅរស់បានរហូតទេណាហ្នឹងឯងព្រោះមានជាតិជាបច្ច័យជាតិតសៈមរណង្ហោតិសត្វកើតហើយតែងតែស្លាប់អាហ្នឹងគឺជាលទ្ធផលនៃការកើតយើងមុននឹងស្លាប់តែយើងមានស្មារតីកូនចៅប្រើប្រាស់ជីវិតនឹងបានប្រយោជន៍ក្នុងការអប់រំទូលមានចិត្តចឹងទៅបានដឹងគុណមេដាបិតាដែលបានចិញ្ចឹមបីបាច់ថែរក្សាឲ្យយើងបានរស់មកហ្នឹងរហូតប្រគុណម្ចាស់ចូលកម្មប្រភ្នោះបួសជាបព្វជិតបានទៀតដល់បួសទៅរឹតតែដឹងគុណញោមពុកញោមម៉ែញាតិញោមទំនុកម្រំបច្ច័យ4អីហ្នឹងគឺថាអរគុណតបស្នងសងគុណដោយធ្វើជាបព្វជិតល្អអានុភាពសិលមើលមើលជួយឲ្យសម្រេចសមាធិមានបញ្ញាលោកតរៈធัวហើយជួយជាបដិកិអកៈឲ្យសម្រេចផលដល់ញាតិដែលចែកឋានទៅដូចរឿងរ៉ាវនាងវិមាននៃកៈប្រែតអីចឹងយើងស្ដាប់ទៅយើងស្រឡាញ់សិលព្រោះសិលនឹងមានអានុភាពក្រៃលែងណាស់អាចជាបដិកិអកៈសូម្បីតែសិលឧបាសកបាសិកាចាំបាច់និយាយដល់ទៅសិលដល់ខ្ពង់ខ្ពស់របស់បព្វជិតអីទៀតសិលបព្វជិតអាចត្រួតត្រងព្រះអរហន្តផលបានគង់បជននៅបានណា សិលបាសកបាសិកាអត់បានបួសអាចសម្រេចបានត្រឹមអនាគាមិផលអីហ្នឹងដល់ព្រះអរហន្តគឺអត់បានបួសត្រូវតែបរិនិព្វានដល់តែបួសក្នុងថ្ងៃហ្នឹងហ្នឹងគឺយើងស្រឡាញ់សិលហើយអ្នកមានសិលហ្នឹងក្នុងការឲ្យទានក៏មានផលច្រើនរាប់មិនបានប្រមាណមិនអស់ហើយមានសិលហ្នឹងបំរើមេដាបិតាកូនហ្នឹងណាកូនដែលអត់មានសិលបំរើមេដាបិតាមិនដូចកូនដែលមានសិលទេសិលគឺថាជួយទំនុកបំរុងក្នុងកិច្ចការងារផ្សេងផ្សេងគឺណាឲ្យសម្រេចបានទៅជាប្រយោជន៍ធំធេងណាគឺណាបំរើមេដាបិតាក៏បានបុណ្យច្រើនធ្វើទានក៏មានផលច្រើនហើយឲ្យសម្រេចសមាធិវិបស្សនាទៀតអានឹងជាឧបនិស្សយបច្ច័យបើកម្មបច្ច័យហ្នឹងដោយបាណារិបាតាវេរមណីចឹងទៅឲ្យមានអាយុវែងឲ្យរូបល្អទ្រង់ទ្រាយសន្តានល្អដោយសារវាចាបាណារិបាតហ្នឹងព្រោះដាំពូជអាយុវែងដាំពូជរូបល្អព្រោះមិនទៅបៀតបៀនអ្នករតីយើងពិចារណាមើលអាដែលបាណារិបាតហ្នឹងឲ្យគេភ័យខ្លាចទៅស្លន់ទៅស្លើទៅស្លក់មុខមាត់អាក្រក់រត់ដួលបាក់ដៃបាក់ជើងអីរបួសឈឺលំបាកភ័យហ្នឹងគឺការដែលឲ្យស្អីគេគឺដាំពូជហ្នឹងឯងអាហ្នឹងបាណារិបាតហ្នឹងគឺមិនមែនគ្រាន់តែឲ្យអាយុខ្លីគេទេឲ្យភ័យគេគាត់ណាឲ្យទុកលំបាកឲ្យរូបអាក្រក់ឲ្យការព្រាត់ប្រាសអីសពគ្រប់ដល់ទៅវេរមណីជាតួសិលបានន័យថាយើងឲ្យអាយុជីវិតឲ្យការមិនភ័យខ្លាចមិនតក់ស្លុតឲ្យសុខភាពល្អមិនមានជំងឺរោគាឲ្យរូបរាងល្អស្រស់បោះញឹមញែមអីទៅតាមបាណាតិបាតាវេរមណីនឹងឯងចឹងឲ្យការមិនមានភ័យដល់អ្នកអតីដាំពូជមិនមានភ័យហ្នឹងយើងចាប់ឲ្យបានថាឲ្យតែយើងឲ្យអីគេគឺដាំពូជនឹងទុកហើយព្រោះតួចេតនាចេតនាជាតួកម្មយើងយើងធ្វើអីអានតួចេតនាយើងតាំងចិត្តធ្វើអានោះតួចេតនាដូចយើងដាក់បាតលោកណាបាយចូលក្នុងបាតមែនប៉ុន្តែតួចេតនានោះវាដាំពូជអ្នកមានណាអ្នកធ្វើទានគឺដាំពូជអ្នកមានព្រោះតលចេតនានឹងមានហើយបានឲ្យតួចេតនាហ្នឹងគឺពូជចេតនាកម្មទាំងជាចេតសិកមែនប៉ុន្តែជាពូជដែលនាំឲ្យមានកុសលវិបាកហ្នឹងហើយយើងគិតមើលគ្រប់ទានទាំងបច្ច័យ4ទាំងសិលទៀតសិលក៏អភ័យទានហើយយើងអត្តនេទានាវេរមណីយើងឲ្យអីគេមើលមើលទាំងឲ្យទ្រព្យសម្បត្តិទៅឲ្យការជួបជុំទៅឲ្យការសុខសប្បាយដល់អ្នករតីទៅជាដើមហ្នឹងកាមេសមិច្ឆាចារាវេរមណីគឺណាឲ្យសេចក្តីសុខសាន្តក្នុងក្រុមគ្រួសារបងប្អូនកូនចៅអ្នករតីហ្នឹងមុសាវាទាវេរមណីគឺណាឲ្យភាពពិតត្រង់ប្រកបវិជាដល់អ្នករតីសរាមេរិយៈមជ្ឈបមាតដ្ឋានាវេរមណីណាយើងវាចាការបរិភោគគ្រឿងញៀនគ្រឿងសវឹងហ្នឹងគឺយើងមានស្មារតីតែមានស្មារតីយើងធ្វើការអ្វីៗក៏បានជាប្រយោជន៍ជួយគ្រួសារជួយសង្គមជាតិប្រសាសនាដោយសារតែមានស្មារតីហ្នឹងអញ្ចឹងគឺថាអ្វីដែលយើងបានឲ្យដល់អ្នកដទៃហ្នឹងសរុបមកគឺថាឲ្យការមិនមានភ័យមិនមានពីវរាឲ្យសេចក្តីសុខចេតនាហ្នឹងវាដាំពូជសុខអញ្ចឹងយើងសិតតែប្រាថ្នាសេចក្តីសុខបងប្អូនកូនចៅត្រូវយល់ដោយថាយើងចង់បានស្រូវយើងធ្វើស្រែយើងធ្វើចំការយើងចង់បានដូងដាំដូងទៅបានស្វាយដាំស្វាយទៅដាំ ខ្នុលដាំទុរេនអីចឹងទៅតែយ៉ាងណាមិញជីវិតរបស់យើងគឺយើងយល់ដឹងអំពីពូជណាគឺចេតនាកម្មហ្នឹងគឺថាយើងដាំពូជសុខដោយអំណាចនៃការឲ្យសេចក្តីសុខអ្នកដទៃហ្នឹងកុំឲ្យគេកើតទុក្ខអញ្ចឹងយើងមិនដាំពូជទុក្ខហ្នឹងទេមិនឲ្យទុក្ខគេណាដូចថាយើងបៀតបៀនសត្វយើងដាំពូជឈឺហើយហើយយើងមិនបៀតបៀនសត្វយើងដាំពូជជាហើយដល់ទៅមើលថែរក្សាថ្នាំប្រសង់អាពាតអីអីហ្នឹងប្រកេនការព្យាបាលអីអីហ្នឹងគឺយើងដាំពូជជាដាំពូជមិនមានរោគហើយហ្នឹងគឺយើងធ្វើឲ្យអ្នកអតីមែនប៉ុន្តែចេតនាហ្នឹងវាអត់ជ្រុះពីចិត្តយើងទៅណាចិត្តសន្សំបានក្រឹបក្រឹបក្រឹបក្នុងជីវ័នហ្នឹងសន្សំសន្តានដោយអំណាចជាវនៈវិធិហ្នឹងគឺឲ្យកូនចៅមានសិលសិល5ចឹងទៅទី1បាណារិបាតាវេរមណីគេថាមិនសម្លាប់សត្វទី2អតនេទានាវេរមណីមិនយករបស់គេដែលគេមិនបានឲ្យទី3អតកាមេសមិច្ឆាចារាវេរមណីមិនប្រព្រឹត្តខុសនៅក្នុងកាមទាំងឡាយហ្នឹងហើយយើងសិក្សាទៅយល់តាមហ្នឹងណាបរោះមិនប្រព្រឹត្តខុសលើបុត្រភរិយាអ្នកដតីស្ត្រីក៏ប្រព្រឹត្តស្មោះត្រង់ជាមួយស្វាមីហ្នឹងឯងហ្នឹងគឺយើងមានសិលសិក្ខាបទទី3ហ្នឹងឯងហើយមុសាវាទាវេរមណីយើងមិននិយាយកុហកហ្នឹងឯងកូនចៅអីគឺរៀននិយាយឲ្យពិតត្រង់អញ្ចឹងណាហ្នឹងឯងយើងកុហកទៅដាំពូជមិនពិតអញ្ចឹងទៅយើងបានស្អីស្អីក៏คล้ายคล้ายក៏មិនពិតមិនមានការទុកចិត្តពីអ្នកអតីអីអីទាំងអស់ហ្នឹងវាជាផលទៅតាមហ្នឹងហើយមនុស្សយកសម្ដីតម្រៃយកភ្លុកខ្មែរចងក្រងទុកជាពាក្យបដៅនាងនួនក្លឹមក្នុងរិស័យក្លឹមក្រៅក្លឹមមនុស្សសម្ដៅនៅត្រង់ពោលពិតហ្នឹងក្លឹមក្លឹមមនុស្សពេលសច្ចៈហ្នឹងឯងយើងមានតម្លៃទៅតាមដែលថាយើងនិយាយអីសន្យាអីក៏យើងធ្វើតាមនិយាយពាក្យសន្យាអីហ្នឹងក៏ជាចវាយនាយហ្នឹងឯងយើងត្រូវគោរពឲ្យបានល្អអញ្ចឹងទៅវាមានតម្លៃក្នុងជីវិតយើងក៏សប្បាយចិត្តណាមិនបានការឲ្យតម្លៃពីអ្នកដទៃអីយ៉ាងម៉េចយ៉ាងម៉ាយើងមិនប្រកែប្រកាន់ទេព្រោះមនុស្សមានទស្សនៈផ្សេងគ្នាជួនកាលក៏តោមនោះតោះហឹងក្រោតអីចឹងទៅវាអត់បានមើលឃើញគុណមើលឃើញតម្លៃដែលយើងមានអីចឹងយើងមិនប្រកែប្រកម្មទេរឿងក្តីសៅមងចិត្តវាមានអ្នកម្នាក់រៀងរៀងខ្លួនណាប៉ុន្តែយើងសប្បាយចិត្តត្រង់ដែលថាយើងអាចឲ្យតម្លៃខ្លួនយើងបានដោយសារការដែលយើងបានប្រព្រឹត្តនៅអ្វីដែលជាសេចក្តីល្អទៅយើងចាំទុកមកអញ្ចឹងណាហ្នឹងឯងកត់ទុកក៏បានគ្រាន់បានមើលបានអានទៅអ្វីដែលជាសេចក្តីល្អដែលយើងបានធ្វើអប់រំបញ្ញារឿយរឿយទៅសូម្បីតែនឹកឃើញរឿងមិនល្អក៏យើងអត់កើតទុកដែរបានជានឹកឃើញរឿងមិនល្អហើយមិនកើតទុកមកពីបញ្ញាបានដឹងថារឿងមិនល្អនោះវាមិនមែនយើងអ្នកសាងមកឲ្យខ្លួនយើងដោយសារលោភៈទោសៈមោហៈបានវានាំឲ្យមានការប្រព្រឹត្តមិនល្អដោយកាយវិចារចិត្តហ្នឹងវាអត់មានដៅកាហាយស្ដាយក្រោយវាអត់មានវិបដិសារៈវាអត់មានអាកុកកច្ចៈដែលនាំទៅអបាយភូមិហ្នឹងណាអាការដែលដៅកាហាយស្ដាយក្រោយហ្នឹងដែលជាអបាយគាមីនីហ្នឹងវាធ្វើទុកពេលចិត្តស្លាប់ហ្នឹងឯងតែនឹកឃើញដៃក្រោយរឿងអត់មានសិលរឿងសៅមងសិលវិបត្តិសិលឬក៏មយាលៈពុទ្ធអីទៅយ៉ាងណា អ្នកដតីមិនដឹងប៉ុន្តែសៅមងខ្លួនឯងអានឹងគឺថាចិត្តទេសង្កលិទ្ធេទុក្កតੰបារិកង្ខាទាំងតែកាលណាចិត្តសៅមងពេលចិត្តស្លាប់គឺទុក្កតិនឹងមានប្រកបហើយច្រើនណាស់សត្វនៅក្នុងកាមភពដែលជាបឋិជនស្លាប់ទៅអបាយភូមិនឹងច្រើនណាស់ដែលនៅជាមនុស្សឬក៏បដិសន្ធិក្នុងទេវលោកហ្នឹងតិចណាស់មួយមួយចឹងទៅទេមកពីសៅមងចិត្តពេលចិត្តស្លាប់ចឹងតើយើងបំពេញបុណ្យកុសលឲ្យច្រើនទៅនឹកឃើញបុណ្យនឹកឃើញបុណ្យសប្បាយចិត្តគេណាសប្បាយចិត្តត្រង់ដែលថាយើងអាចជួយខ្លួនយើងបានណាប៉ុន្តែដល់នឹកឃើញបាបអត់ក្តៅក្រហាយចិត្តទេអាហ្នឹងករណីពិសេសត្រង់ដែលថាយើងអប់រំបញ្ញាបើមិនមានបញ្ញាវិបស្សនាដឹងនាមរូបព្រមទៅដោយបច្ច័យទេគឺមិនអាចមិនបន្ទោសខ្លួនឯងបានទេវាស្ដាយក្រោយបើមកអំពីវានៅជាប់ប្រកម្មវាមានអត្តាទូខ្លួនយើងណាហ្នឹងហើយវានៅប្រកម្មក្នុងហ្នឹងចឹងបើយើងបានអប់រំបញ្ញាដឹងនាមរូបព្រមទៅដោយបច្ច័យទៅវារបៀបដូចថាយើងចុះសំពៅទៅវាលិចសំពៅហើយយើងបានទូកបានពងអីតោងហែលហើយមានអ្នកជួយឲ្យយើងមកដល់កោះត្រើយយើងសប្បាយចិត្តនេះហើយយើងអត់បន្ទោសខ្លួនយើងថាយើងធ្វើឲ្យលិចសំពៅអីទេព្រោះយើងមិនមែនអ្នកបង្កើតទឹកសមុទ្រមិនមែនបង្កើតខ្យល់ព្យុះអីហ្នឹងឯណាហ្នឹងហើយមិនមែនយើងអ្នកធ្វើឲ្យសំពៅលិចចឹងរបៀបចឹងណាយើងអត់បន្ទោសខ្លួនយើងតង់តែថាការកើតមកក្នុងវត្តដាក់ហ្នឹងកិលេសវត្តដាក់កម្មវត្តដាក់វិបាកវត្តដាក់យើងអ្នកធ្វើឲ្យខ្លួនយើងបញ្ញាហ្នឹងអត់បន្ទោសខ្លួនឯងទេប៉ុន្តែដល់តែនឹកឃើញសេចក្តីល្អវាសប្បាយចិត្តត្រង់ឲ្យថាយើងមានសេចក្តីល្អហ្នឹងបានយើងហែលឆ្លងណារួចអំពីសមុទ្រហ្នឹងដល់តែពេលនឹកឃើញសេចក្តីល្អវាមានសេចក្តីត្រេកអរដោយសារថានៅក្នុងបុណ្យកុសលហ្នឹងវាមានកម្រិតដល់ទៅថាបានដឹងរឿងរបស់វត្តដាក់ហ្នឹងគឺណាដឹងចំពោះកិលេសវត្តដាក់កម្មវត្តដាក់ហ្នឹងតាមសេចក្តីពិតមិនមែនយើងជាអ្នកសាងហ្នឹងអាការដែលដឹងហ្នឹងជាតួបុណ្យហ្នឹងប៉ុន្តែបុណ្យថ្នាក់វិបស្សនាហ្នឹងឯងបុណ្យបដិបត្តិថ្នាក់ខ្ពស់នៅតែបុណ្យអញ្ចឹងបុណ្យហ្នឹងគឺថាមានឧបការៈដែលធ្វើឲ្យយើងបានដូចថាមានទូកមានពងមានក្តារអីតោងមិនលិចចុះគឺថាមិនលិចទៅអបាយភូមិហ្នឹងឯងហ្នឹងគឺជាទីពឹងសម្រាប់ពុទ្ធបរិស័ទយើងដែលយើងបានសិក្សាពធបរិបត្តិអប់រំចឹងកូនចៅវាចាការបរិភោគនៅគ្រឿងសង្វឹងពីព្រោះយើងវាខ្វះខាតសតិបញ្ញាស្រាប់ហើយដែលបានដឹងគុណមេត្តាបិតាអីហ្នឹងគ្រាន់តែកូនចៅច្រើនណាស់ដឹងតិចតួចតបិចលបៃអីចឹងទៅមិនបានប្រកបវិជាក្នុងគុណម៉ែឪទេវាចេះតែគិតតែម៉ែឪបង្កើតកូនត្រូវតែចិញ្ចឹមកូនត្រូវតែចឹងទៅវាកាត់គុណណាតាមពិតគាត់មិនមែនហៅយើងមកឯណាដែលយើងមានបុណ្យមកកើតនឹងគាត់ហើយគាត់នេះមានគុណចិញ្ចឹមបីបាច់ថែរក្សានេះមិនមែនយើងថាគាត់ត្រូវតែចិញ្ចឹមយើងមិនចិញ្ចឹមយើងយើងដាក់ទោសគាត់មិនមែនទេហ្នឹងឯងការដែលគាត់ចិញ្ចឹមហើយតែតួគុណណាគុណគឺសេចក្តីល្អនៅក្នុងមេត្តាបិតាហ្នឹងហើយកូនចៅវាមិនងាយតែបានដឹងគុណប្រាសចាកបញ្ញាតែយើងមានបញ្ញាសមាទិដ្ឋិទៅបានជ្រាបច្បាស់នៅគុណហ្នឹងដល់អញ្ចឹងគេណាយើងស្រឡាញ់សតិបញ្ញាហ្នឹងដែលធ្វើឲ្យយើងបានចេះដឹងរឿងរ៉ាវក្នុងជីវិតនៅច្រើនទៀតណាស់ដែលយើងត្រូវប្រើសតិបញ្ញាអប់រំឲ្យកាន់តែចេះដឹងឡើងនៅក្នុងការពិតនៃជីវិតរហូតដល់ទៅអរិយសច្ចធម៌ណាដោយសតិបញ្ញាហ្នឹងអញ្ចឹង គ្រឿងបំផ្លាញសតិបញ្ញាយើងវាចាតែអ្វីដែលនាំឲ្យចម្រើនសតិបញ្ញាដោយទានសិលសមថៈដោយការសិក្សាបត្រៃបីដកសុទ្ធតែជាគ្រឿងឲ្យចម្រើនបញ្ញាសុខសោសាសុតវត្តនីសតាំងបញ្ញាយវត្តនាងបញ្ញាចម្រើនឡើងអាស្រ័យការសិក្សាការស្ដាប់យល់ហេតុផលពិចារណារឿយរឿយទៅបញ្ញាយល់ដឹងការពិតហ្នឹងឯងជាតួបញ្ញាសម្មាទិដ្ឋិយល់ត្រូវទៅតាមសេចក្តីពិតបញ្ញាសម្មាទិដ្ឋិហ្នឹងយើងត្រូវឲ្យដឹងថាការដឹងទៅតាមសេចក្តីពិតអាហ្នឹងជាតួបញ្ញាដូចដឹងដំណើរជីវិតទៅតាមកម្មផលគេណាមិនចេះតែងាយដឹងទេមនុស្សយើងពេញផែនដីតែយើងបានកើតក្នុងប្រទេសដែលសមគួរបានជួបពុទ្ធសាសនាបានយើងមានសទ្ធានៅក្នុងរឿងជីវិតប្រព្រឹត្តទៅតាមកម្មផលហ្នឹងចេះតែស្ដាប់ប្រធัวសិក្សាទៅបញ្ញាចេះតែចម្រើនឡើងបានដឹងហេតុផលហ្នឹងគឺតួបញ្ញាឲ្យតែហេតុផលតាមសេចក្តីពិតតាមិនមែនអ្នកណាអ្នកសាងមកទេគឺសច្ចធម៌នៃលោកការដែលបានដឹងសេចក្តីពិតនឹងឯងជាទីខ្សែទៅនៃមិច្ឆាទិដ្ឋិហ្នឹងឯងបើដូចថាกระดาษពណ៌សអញ្ចឹងបើយើងពាក់វ៉ែនតាខ្មៅមើលទៅថាខ្មៅពាក់វ៉ែនតាក្រហមថាกระดาษពណ៌ក្រហមពាក់វ៉ែនតាបៃតងថាกระดาษពណ៌បៃតងតាមពិតกระดาษពណ៌សខុសណាអាទិដ្ឋិណាមិច្ឆាទិដ្ឋិហ្នឹងវាឃើញខុសពីសេចក្តីពិតអញ្ចឹងតលតែយើងអប់រំធម្មចក្ខុបញ្ញាហ្នឹងបានដឹងបរមត្តធัวតាមសេចក្តីពិតសច្ចធัวតាមពិតដូចជាយើងពាក់វ៉ែនតាសអញ្ចឹងហើយវ៉ែនតាហ្នឹងឲ្យមើលអក្សរឃើញភ្លឺទៀតមើលរូបច្បាស់អាហ្នឹងធម្មចក្ខុហ្នឹងអញ្ចឹងសម្មាទិដ្ឋិហ្នឹងគឺមើលឃើញសេចក្តីពិតយ៉ាងណាគឺក៏បានដឹងច្បាស់នៅសេចក្តីពិតហ្នឹងសេចក្តីពិតហ្នឹងមិនមែនព្រះសម្មាសម្ពុទ្ធអ្នកសាងអ្នកបង្កើតមកទេព្រះពុទ្ធអង្គក៏ទ្រង់ត្រាស់ដឹងសេចក្តីពិតហ្នឹងបានអរិយមគ្គសម្រាប់ទៅផ្សំនឹងអភិនិហាបារមីបានជាព្រះសម្មាសម្ពុទ្ធអញ្ចឹងគឺសម្មាទិដ្ឋិហ្នឹងគឺដឹងអ្វីៗទៅតាមសេចក្តីពិតហើយសេចក្តីពិតមានស្រាប់ហើយសម្រាប់ជីវិតយើងគ្រប់អង្គគ្រប់គ្នាសច្ចៈនៃលោកសច្ចៈនៃជីវិតហ្នឹងដែលនៅតែយើងដឹងតាមសេចក្តីពិតទៅគឺអស់ទុក្ខកង្វល់ទាំងពួងក្នុងជីវិតព្រោះអាទុក្ខកង្វល់អាស្រ័យកិលេសក្នុងចិត្តមកពីមោហៈមោហៈវង្វេងអត់ដឹងសេចក្តីពិតមោហៈហ្នឹងគឺវង្វេងសេចក្តីពិតដោយថាមិនទៀងទៅជាឃើញតែទៀងទៅជាទុក្ខថាជាសុខទៅអនត្តាទៅជាឃើញអត្តាទៅអាហ្នឹងវង្វេងដល់អញ្ចឹងទៅវាឲ្យកើតលោភៈទោសៈទិដ្ឋិមាននេះប្រកាន់ស្រឡាញ់ស្អប់កប់ទាស់ទិដ្ឋិហ្នឹងវាសាងបុគ្គលនេះបុគ្គលនោះសាងរឿងហើយឲ្យវង្វេងប្រកាន់ថារឿងហ្នឹងមានមែនអញ្ចឹងទៅអាហ្នឹងថាឃើញខុសអំពីបរមត្តតាមសេចក្តីពិតដល់ទៅមានសតិរលឹកបរមត្តរឿយរឿយទៅកំចាត់បងនៅមោហៈហ្នឹងឯងព្រោះសតិមានការរលឹកដឹងជាលក្ខណៈមានការមិនវង្វេងជាកិច្ចណាហើយមានការរក្សាចិត្តជាអាការៈប្រកបមានការស្ដាប់ចាំបានមមតំជាបតតឋានអាហ្នឹងលក្ខណៈកិច្ចផលបតតឋានរបស់សតិនេះអញ្ចឹងយើងថែរក្សាសតិមកណាយើងយកសតិជាទីពឹងយើងផ្ញើវាសនាជីវិតជីវ៉ាយើងជាមួយនឹងសតិសម្បជញ្ញៈអញ្ចឹងយើងទៅបរិភោគគ្រឿងសវឹងឲ្យបាត់បង់សតិនឹងធ្វើអីហ្នឹងហើយអញ្ចឹងយើងកម្មសិល5បានអញ្ចឹងណាកូនចៅហ្នឹងហើយហើយតើការប្រើពាក្យថាលោកយាយឬប្រើពាក្យថាលោកយាយបាសិកាមួយណាត្រឹមត្រូវជាងព្រោះបរិស័ទណាដែលបានទទួលនៅបត្រៃណគមហើយត្រូវតែបានទទួលនៅពាក្យថាបាសកឬបាសិកាមែនទេលោកគ្រូហ្នឹងឯងហ្នឹងត្រឹមត្រូវចឹងណាគ្រាន់តែថាពាក្យយើងហៅវាតេតួងទៅនឹងផ្លូវចិត្តណាយើងទទួលមโนសញ្ចេតនាផ្លូវចិត្តជួនកាលអាផ្អែមពេកទៅហ្នឹងក៏វាមិនបរិសុទ្ធ ដោយផ្លូវចិត្តផងដែរយើងមិនមែនចេះតែចូលទៅនោះទេហ្នឹងឯងព្រោះពាក្យរបស់មនុស្សវាមានបញ្ចូលបញ្ចេញបញ្ចូលបញ្ចើចបញ្ចើអបអអីអីចឹងទៅដើម្បីផលប្រយោជន៍ចាហ្នឹងឯងតែរឿងផ្លូវចិត្តវាសំខាន់ការស្មោះត្រង់ហ្នឹងឯងអញ្ចឹងហៅត្រឹមលោកយាយលោកតាមែនប៉ុន្តែថាដោយការគោរពកោតក្រែងដោយការស្រឡាញ់ចឹងទៅក៏យើងទទួលបានមានអីហ្នឹងឯងបាសកបាសិកាក៏យើងប្រើដូចតាផ្លូវការសេអ្នកផ្ដើមប៉ុនអីចឹងទៅឈ្មោះនាមអីអីចឹងទៅហ្នឹងក៏ដើម្បីឲ្យដឹងថាយើងអ្នករាប់អានបរតនត្រ័យហ្នឹងឯងបាសកបាសិកាហ្នឹងណាដែលយើងនៅក្នុងផ្ទះអីអីចឹងជួបជុំអីទៅរៀនអីនៅវត្តនៅអីចឹងទៅយើងស្និទ្ធស្នាលទៅលោកយាយលោកតាហ្នឹងស្និទ្ធស្នាលហើយហើយដល់ទៅលោកយាយបាសិកានឹងយើងដែលអាចថាមិនសូវជាស្និទ្ធស្នាលអីទៅវិញណាត្រូវគោរពត្រូវគួសមអីដូចតែយើងទៅតែជួបគ្នាទៅតែបានមកវត្តអីឃើញគ្នាអីចឹងទៅក៏គោរពកោតក្រែងអីទៅតាមនឹងពាក្យគួសមអីចឹងដូចតែយើងឃើញគ្នាដំបងជរាបសួរអីចឹងណាហ្នឹងឯងហ្នឹងដូច្នេះគឺថាដែលសំខាន់គឺកុំឲ្យតែវាទៅជាវជ័យទុច្ចរិតហ្នឹងឯងកុំឲ្យជាបរោសវាចាឬក៏ពាក្យហ្នឹងវាអត់ស្មោះត្រង់វាទៅជាការបោកប្រាស់អីអីចឹងទៅនឹងត្រូវវាចាវជ័យទុច្ចរិតអញ្ចឹងក្នុងការដែលយើងហៅគ្នាដោយពុកម៉ែអីចឹងទៅចាំបាច់ពុកឧបាសកអីចាំបាច់ម៉ែបាសិកាអីពុកម៉ែហ្នឹងវាពីរោះណាស់ហើយហ្នឹងឯងកូនណាអីចឹងទៅហ្នឹងគឺយើងយល់អំពីផ្លូវចិត្តហ្នឹងឯងយើងប្រើប្រាស់តាមផ្លូវការគឺយើងបាសកបារិកាហ្នឹងហើយត្រឹមត្រូវហើយហ្នឹងឯងភាពដិតស្នាលក្នុងក្រុមគ្រួសារក៏បងប្អូនចឹងទៅមានបងបាសិកាអីមានប្អូនបាសកអីកូនបាសកអីមិនចាំបាច់ចឹងអីហ្នឹងឯងបងប្អូនកូនចៅញាតិមិត្តសន្តានលោកយាយលោកតាអីចឹងទៅហ្នឹងឯងហើយទី2ណាពាក្យឧទ្ទិសបុណ្យជូនដល់អ្នកស្លាប់តាមដែលធ្លាប់បានរៀនខ្លះនិងធ្លាប់បានស្ដាប់មកថាចតិបដិសន្ធិបើវិញ្ញាណប្រាស់ទៅហើយស្លាប់ទៅសួរថាឧទ្ទិសជូនដល់វិញ្ញាណខណ្ឌឬឧទ្ទិសជូនដល់លោកយាយបាសិកាខឹមសាយតើពាក្យទាំងពីរនេះមួយណាត្រឹមត្រូវហ្នឹងឯងដល់ញាតទិសដល់ញាតហើយចេញលោកយាយបាសិកាឈ្មោះនាមអីចឹងហ្នឹងឯងខឹមសាយហៅហមហៀងអីចឹងហ្នឹងគឺត្រឹមត្រូវហើយចឹងព្រោះពាក្យវិញ្ញាណខណ្ឌក៏ប្រើប្រាស់ដូចថានៅក្នុងផ្លូវលោកហ្នឹងឯងមានការគោរពវិញ្ញាណខណ្ឌអីអីហ្នឹងហ្នឹងគឺប្រើប្រាស់ដោយសន្មត់នៅពិធីការហ្នឹងហ្នឹងឯងស្ដាប់បានគោរពវិញ្ញាណខណ្ឌពីរៈបរោះអីអីទាំងអស់ហ្នឹងក្នុងប្រទេសនគរដែលបានពលីដើម្បីប្រទេសជាតិអីអីហ្នឹងហ្នឹងគឺក៏ប្រើប្រាស់គោរពវិញ្ញាណខណ្ឌអីអីហ្នឹងគឺក្នុងពិធីការដែលស្ដាប់បានថាអ្នកហ្នឹងបានចែកឋានទៅហើយមិនមែនជារឿងឧទ្ទិសបុណ្យកុសលអីទៅទេហ្នឹងគឺជាឈ្មោះពិធីការហ្នឹងឯងនឹករលឹកដើម្បីបានជាការចម្រើនផ្លូវចិត្តមកដល់កូនចៅអីទៀតដើម្បីមានទឹកចិត្តស្នេហាប្រទេសជាតិ គឺបានទទួលគ្រប់គ្រងការលើកទឹកចិត្តហ្នឹងឯងពីគ្រប់ឋានៈឋានានុក្រមប្រជាជនប្រជារាស្ត្រអីអីហ្នឹងចឹងទៅអាហ្នឹងគឺមានពាក្យគោរពវិញ្ញាណក្ខន្ធប៉ុន្តែដល់តែយើងនៅក្នុងពុទ្ធសាសនាគឺវិញ្ញាណក្ខន្ធហ្នឹងជាបរមត្តធម៌រូបវេទនាសញ្ញាសង្ខារវិញ្ញាណចិត្តចេតសិករូបជាអារម្មណ៍របស់វិបស្សនានៅក្នុងសព្វេធម្មាអនត្តាឬក៏ថាសង្ខារាអនិច្ចាទុក្ខាអញ្ចឹងណាមិនទៀងជាទុក្ខណាហ្នឹងឯងអនត្តាអត់មានអត្តាសត្វបុគ្គលអីទេហ្នឹងគឺរូបវេទនាសញ្ញាសង្ខារវិញ្ញាណដល់ទៅពេលយើងឧទ្ទិសនៅតេកិណាទានគឺយើងឧទ្ទិសដល់ញាតិអ៊ីទាំងវោញាតិណាំងហោតោហ្នឹងពុទ្ធដីកាហ្នឹងឯងអត់មានអីទាំងវោវិញ្ញាណណាំងអីទៅទេអីទាំងវោញាតិណាំងហោតោសុគតាហោនតោញាតយោដូចជាយើងជូនបាយទឹកអីចឹងណាដែលឪពុកម្ដាយយើងគាត់នៅរស់ហ្នឹងយើងជូនបាយពុកម៉ែលោកយាយលោកតាអីចឹងហ្នឹងហើយហ្នឹងយ៉ាងណាមិញគាត់ចែកឋានទៅហើយក៏ដោយគឺអារម្មណ៍របស់តេខិណានុបទានហ្នឹងណាគឺបញ្ញត្តិគឺសំដៅយកញាតិហ្នឹងឯងព្រោះបញ្ញខណ្ឌគឺពោលទៅដល់អនិច្ចំទុក្ខំអនត្តាហ្នឹងឯងជាបរមត្តមិនមែនសត្វបុគ្គលមិនមែនអត្តាតួខ្លួនប៉ុន្តែដែលយើងមានបញ្ញត្តិមកជាអារម្មណ៍នេះហ្នឹងឯងអាចជាអារម្មណ៍នៃទានបានសិលបានសមថៈបានបញ្ញត្តិណាហ្នឹងឯងអញ្ចឹងក្នុងកុសលយើងថ្នាក់ទានហ្នឹងមានបញ្ញត្តិជាអារម្មណ៍បើគាត់នៅរស់យើងជូនពុកម្ដាយញាតិមិត្តសន្តានបងប្អូនទៅគាត់ចែកឋានទៅក៏ឧទ្ទិសនៅទានហ្នឹងឯងដល់ញាតិអ៊ីទាំងបច្ច័យ4ហ្នឹងហ្នឹងឯងឲ្យបានដល់ញាតិហ្នឹងតាមរយៈនៃបព្វជិតអ្នកមានសិលហ្នឹងឯងអញ្ចឹងគឺព្រះពុទ្ធដីកាក្នុងបុណ្យតក្កណានុបទានគឺដើម្បីញាតិណាហ្នឹងឯងឧទ្ទិសនៅអ៊ីទាំងអ៊ីទាំងហ្នឹងគឺបច្ច័យ4ហ្នឹងណាបច្ច័យ4ហាន់បិណ្ឌបាតអីជាដើមហ្នឹងសច្ចំបណៃតាំងកាលេនកបយ៉ាងបានភោជនាងហ្នឹងហ្នឹងឯងអ៊ីទាំងវោញាតិណាំងហោតោសុគតាហោនតោញាតិយោហ្នឹងព្រះអង្គបញ្ជាក់ពីរឿងញាតិសូមឲ្យញាតិទាំងឡាយបានសេចក្តីសុខណាហ្នឹងគឺញាតិហ្នឹងវារួមទៅដោយបញ្ញខណ្ឌនឹងឯងក្នុងអត្តភាពដែលបដិសន្ធិតទៅហ្នឹងណាតើតែមានអត្តភាពបញ្ញខណ្ឌហ្នឹងបានយើងបញ្ញត្តិជាសត្វជាបុគ្គលបានហ្នឹងឯងអញ្ចឹងគឺញាតិហ្នឹងវាសរុបរួមបញ្ញខណ្ឌហ្នឹងឯងឲ្យមានញាតិយើងបញ្ញខណ្ឌវាអត់ដឹងថាបញ្ញខណ្ឌណាមួយណាព្រោះត្រូវស្មើគ្នាដោយអនិច្ចំទុក្ខំអនត្តាប៉ុន្តែដល់តែយើងពោលដល់ញាតិបងប្អូនញាតិមិត្តឪពុកម្ដាយយើងឪពុកម្ដាយអ្នកដទៃស្អីស្អីក៏យើងបែងចែកតាមការសន្មត់ហ្នឹងហ្នឹងឯងហ្នឹងយើងរົບដឹងគុណមេដាបិតារបស់យើងព្រោះគាត់មានឧបការៈលើយើងណាហ្នឹងឯងហ្នឹងគឺមានបញ្ញត្តិឪពុកម្ដាយយើងឪពុកម្ដាយអ្នកដទៃហ្នឹងគឺបញ្ញត្តិហ្នឹងទៅប្រើប្រាស់អញ្ចឹងប៉ុន្តែដោយបរមត្តគឺបញ្ញខណ្ឌហ្នឹងឯងត្រង់ដែលថានិយាយពីព្រះអភិធម្មអារម្មណ៍របស់ទានសិលសមថៈហ្នឹងគឺប្រព្រឹត្តទៅក្នុងអារម្មណ៍បញ្ញត្តិយ៉ាងណាក៏ប្រព្រឹត្តទៅយ៉ាងនោះហ្នឹងអញ្ចឹងទៅហ្នឹងឯងដូចដោយចំពោះក្នុងតក្កណានុបទានហ្នឹងគឺមានអារម្មណ៍បញ្ញត្តិណាគឺញាតិគឺណា ហ្នឹងពុទ្ធរិកាព្រះអង្គសម្ដែងណាមិនមែនយើងចិត្តតែយកពាក្យនរណានរណាទេព្រោះព្រះអង្គសម្ដែងអញ្ចឹងមកគាថាកន្លះក្នុងតរោកតសោតហ្នឹងតាំងពីអេវ៉ាំងតតន្តិញាតៃណាំងណាចេញញាតមកអេវ៉ាំងតតន្តិញាតៃណាំងយេហោនតិអនុកម្មបកាសុចឹងបណៃតាំងកាលេនកបយ៉ាងបានភោជនាងអ៊ីទាំងវោញាតៃណាំងហោតោសុកេតាហោនតោញាតយោបានចាប់ប្រែពីយេណាញាតទាំងឡាយណាដែលមានចិត្តអនុគ្រោះយេហោនតិអនុកម្មបកាណាមានចិត្តអនុគ្រោះហើយតតន្តញាតៃណាំងដើម្បីឲ្យដល់ពេតញាតណាញាតដែលបានចែកឋានទៅនឹងតតន្តិណាញាតៃណាំងណាតតន្តិហ្នឹងគឺឲ្យអីឲ្យសុចឹងបណៃតាំងកាលេនកបយ៉ាងនៅបច្ច័យ4ហ្នឹងបាយទឹកហ្នឹងបណិតបណៃតាំងបណិតសុចឹងស្អាតសុចឹងបណៃតាំងកាលេនៈតាមកាលចឹងទៅកបយ៉ាងរបស់សំគួរដោយកាលនឹងគឺរបស់ទាំងអស់នឹងឯងដែលតេតន្តិឲ្យដល់ញាតហ្នឹងណាឲ្យហ្នឹងតាមរយៈនៃបដិកិយកៈសង្ខមហិសពតិតិតាតម្កល់ដោយល្អក្នុងសង្ឃហើយអ៊ីទាំងវោឧទ្ទិសបច្ច័យ4នេះអ៊ីទាំងហ្នឹងចូលមានដល់ញាតទាំងឡាយគឺយើងផ្ញើតាមប្រសង់ហ្នឹងសូមលោកម្ចាស់នឹងប្រៀបបានបញ្ញានេះយកទៅឲ្យញាតខ្ញុំកណាផងចឹងទៅហ្នឹងឯងក្នុងន័យប្រៀបប៉ុន្តែដោយចំពោះឧបមាដែលផ្លូវពធដែលយើងប្រព្រឹត្តទៅគឺប្រសង់លោកឆាន់លោកប្រើប្រាស់បច្ច័យ4ហ្នឹងហ្នឹងឯងហើយយើងឧទ្ទិសឲ្យដល់ញាតចឹងអានុភាពបដិកិយកៈហ្នឹងគឺត្រង់សិលបដិកិយកៈហ្នឹងរួមជាមួយនឹងការដែលយើងឧទ្ទិសបច្ច័យ4ហ្នឹងដល់ញាតហ្នឹងហើយញាតឯនោះក៏ត្រេកអរនឹងទានដែលយើងបានធ្វើនឹងឯងអង្គ3ហ្នឹងសម្រាប់ទៅជាតក្ខិណានុបទានអញ្ចឹងគឺពុទ្ធិកាព្រះអង្គសម្ដែងញាតសរុបមកយើងថែមទៅញាតហ្នឹងគឺមេដាឈ្មោះអីឈ្មោះអីទៅទៀតទៅក៏បានអត់អីទេហ្នឹងឯងប៉ុន្តែត្រឹមតែញាតមួយម៉ាត់ហ្នឹងគឺសពគ្រប់ទាំងអស់ហើយហ្នឹងឯងមិនចំពោះតែមេដាបៃតាអីទេគឺណានាណានាញាតទៅមិនមែនតែញាត7សន្តានក្នុងជាតិនឹងទេញាតក្នុងសង្សារវដ្តដូចញាតប្របាទពឹមពិសាអីចឹងតាំងពី92ផែនដីមុនហ្នឹងចេញពាក្យថាញាតហ្នឹងឯងអាហ្នឹងទោះជាយើងថែមពុកម្ដាយអីចឹងទៅប៉ុន្តែកុំឲ្យអត់ពាក្យញាតបើយើងចំពោះតែឪពុកម្ដាយហ្នឹងវាបានតែឪពុកម្ដាយអញ្ចឹងញាតផ្សេងផ្សេងទៀតអត់ទៅអញ្ចឹងដល់ពាក្យថាញាតគឺថាទាំងអស់ណាហ្នឹងឯងអ្នកដែលដឹងថាយើងជាញាតក្នុងជាតិនេះជាតិមុនអីអីចឹងទៅបានត្រេកអរទៅមិនមែនជាញាតក្នុងជាតិនឹងក៏ដោយណាបានមកដឹងអញ្ចឹងទៅក៏ត្រេកអរនឹងទៀតនឹងអញ្ចឹងទៅក៏បានទទួលផលហ្នឹងហ្នឹងពាក្យថាញាតហ្នឹងសរុបទាំងអស់មិនតែក្នុងជាតិនេះទេគឺថាច្រើនជាតិអនេកជាតិទៅណារហូតដល់ផែនដីមកកាប់មកកាប់ហ្នឹងតិចជាតិណាស់ទៅរហូតដល់រាប់ផែនដីហ្នឹងគឺជាញាតហ្នឹងវាពិសេសឲ្យតែបានត្រេកអរហ្នឹងឯងរាប់បត្តានុមោទនីណាហ្នឹងឯងអង្គ3ហ្នឹងហ្នឹងគឺពាក្យថាញាតហ្នឹងឯងហើយមួយទៀតតើមានទ្វារវិថីចិត្តកន្លងអស់ប្រមាណគណៈនៃតតនុវត្តកមโนទ្វារវិថីទៅឆ្លងដល់វិថីនៃការសង្ស័យនៅសំណួរខាងលើទាំងអស់នេះហ្នឹងគឺមិនចាំបាច់សួររប្រមាណគណៈអីទេហ្នឹងរាប់គណៈ មិនអស់ទេអានឹងមេរៀនដែលយើងរៀនគេថាបញ្ញទ្វេរវិធីនឹងរលត់ទៅបានវាបន្តមកមโนទ្វេរវិធីដើម្បីតេតួងទៅនឹងការដែលមានបរមត្តជាអារម្មណ៍ហើយបានមកដឹងបញ្ញត្តិព្រោះតាមផ្លូវភ្នែកជាចំអណ្ដាតកាយហ្នឹងវាមានតែបរមត្តរូបសម្លេងក្នុងផតពៈបរមត្តសុទ្ធរូបសុទ្ធគេថារូបបរមត្តសុទ្ធហ្នឹងតែដែលយើងអាចដឹងថាញាតិមិត្តសន្តានបងប្អូនរថយន្តយានចក្រអីសពគ្រប់ទាំងអស់ហ្នឹងមโนទ្វេរវិធីហ្នឹងវាត្រូវតពីបញ្ញទ្វេហ្នឹងមកអាហ្នឹងហៅថាតតនុវត្តកៈមโนទ្វេរវិធីតតនុហ្នឹងគឺតាំងហើយនឹងអនុវត្តកៈណាហ្នឹងហើយតាំងអនុវត្តកៈអនុវត្តកៈប្រែថាប្រព្រឹត្តតាមប្រព្រឹត្តតាមតាំងបាទណាប្រព្រឹត្តតាមតាំងតាំងហ្នឹងគឺនោះគឺប្រព្រឹត្តតាមបញ្ញទ្វេរវិធីនោះហ្នឹងហើយអាហ្នឹងហៅថាតតនុវត្តកៈហើយមโนទ្វេរវិធីហ្នឹងរួចទៅបានមានការប្រមូលដោយថាយើងឮសំឡេងសំឡេងគេនិយាយថាណាផ្កាឈូកណាផ្កាឈូកឬក៏ថាបតុមៈអញ្ចឹងនិយាយជាបាលីបតុមៈណាហ្នឹងហើយថាខ្មែរយើងថាបតុមអញ្ចឹងទៅត្រូវ2ម៉ាត់ឬក៏3ម៉ាត់បតុមៈអីចឹងណាហ្នឹងហើយអញ្ចឹងមโนទ្វេរវិធីហ្នឹងវាត្រូវប្រមូលវាត្រូវប្រមូលបៈផងទុផងមៈផងហ្នឹងហើយប្រមូលបញ្ចូលគ្នាហ្នឹងហៅថាសមោហគណៈមโนទ្វេរវិធីហ្នឹងវានៅតែមានបរមត្តជាអារម្មណ៍អញ្ចឹងរួចទៅបានវាដឹងឃើញណាវាដឹងឈ្មោះហ៎បតុមដឹងឈ្មោះហ្នឹងចូលមកដល់នាមគណៈមโนទ្វេរវិធីមានឈ្មោះអាហ្នឹងបញ្ញត្តិរួចទៅបានដឹងសេចក្តីថាការឈូកហ្នឹងគឺយ៉ាងម៉េចគេណាដឹងសេចក្តីថាអដ្ឋគណៈមโนទ្វេរវិធីអាហ្នឹងគឺនាមគណៈមโนទ្វេរវិធីហើយនឹងអដ្ឋគណៈមโนទ្វេរវិធីហ្នឹងអាហ្នឹងមានបញ្ញត្តិជាអារម្មណ៍អាហ្នឹងបានដឹងបញ្ញត្តិដោយមโนទ្វេហ្នឹងវាតពីបញ្ញទ្វេមកប៉ុន្តែបញ្ញត្តិហ្នឹងវានៅលើមโนទ្វេរវិធីដែលគិតទៅទេវាអត់មានការកើតឡើងទេបញ្ញត្តិហ្នឹងហ៎មโนទ្វេរវិធីគិតណាហើយអត់មានសតិវាវង្វេងវាវង្វេងថាអ្នកនេះអ្នកនោះរបស់យើងរបស់គេអីហ្នឹងមានមែនអញ្ចឹងទៅបញ្ញត្តិហ្នឹងណាមានទីកន្លែងភពភូមិឋានអីអីហ្នឹងអញ្ចឹងទៅប្រកាន់ថាមានមែនអញ្ចឹងទៅប៉ុន្តែបញ្ញត្តិគឺវាជារឿងដែលចិត្តគិតណាបរមត្តធម៌មានការកើតហើយរលត់ទៅកន្លងទៅប៉ុន្តែមโนទ្វេរវិធីហ្នឹងវាកម្មយកបញ្ញត្តិមកជាអារម្មណ៍ដោយការសន្សំក្នុងសន្តានហ្នឹងវាគិតរឿងអីរឿងអីដូចយើងគិតរឿងដែលនាំឲ្យយើងសប្បាយចិត្តឬនាំឲ្យខ្វល់ឬក៏យើងគិតញាតិមិត្តសន្តានបងប្អូនអីអីទាំងអស់ហ្នឹងវានៅលើមโนទ្វេរវិធីចិត្តហ្នឹងឯងសតិរលឹកបានដឹងថាមានត្រឹមតែចិត្តគិតតែប៉ុណ្្នឹងទេរឿងហ្នឹងគឺវាជារឿងនៃចិត្តគិតហ្នឹងណាហ្នឹងវាដូចថាយើងយល់សពណាត្រូវបញ្ចប់ការយល់សពហ្នឹងដោយសារយើងភ្ញាក់មកហ្នឹងឯងហើយយល់សពឃើញភ័យរឿងអីរឿងអីបានភ្ញាក់មកអដល់ពងអភ័យដល់ភ្ញាក់មកយើងដឹងថាអូយល់សពទេវាអត់មែនជាការពិតទេហ្នឹងឯងយ៉ាងណាមិញអាការដែលយើងដេកលក់នៅក្នុងមុងអវិជ្ជាមានតណ្ហាជាក្រេមានមិច្ឆាទិដ្ឋិជាខ្នើយកោយហ្នឹងឯងវានៅដេកលក់ដោយអនុស័យគឺទិដ្ឋិវាកើតឡើងវានៅចាប់យករឿងហ្នឹងឲ្យស្រឡាញ់ស្អប់កប់តោះប្រកែប្រកម្មរឿងអ្នកដតីហ្នឹងស្រឡាញ់យើងអ្នកដតីស្អប់យើងអ្នកដតីធ្វើនេះធ្វើនោះមិនគួរក៏បីដាក់យើងរឿងស្អីរឿងស្អីទាំងអស់ហ្នឹងហើយយើងប្រកម្មស្រឡាញ់ស្អប់កប់តោះទៅនៅក្នុងរឿងហ្នឹងអាហ្នឹងគឺដូចយល់សពចឹងឯង ត្រូវអក៏អទៅអឺយល់សពបានកំណប់ឬក៏បានជួបជុំបុគ្គលជាទីស្រឡាញ់អីអីចឹងទៅឬក៏យល់សពឃើញភ័យឃើញចោលឃើញពស់ឃើញខ្លាតម្រៃដេញអីចឹងទៅហ្នឹងការដែលយល់សពហ្នឹងវាភ័យចឹងនេះអាដែលយើងប្រអដីធម្មតានេះហ្នឹងស្រឡាញ់ស្អប់កប់តោះភ័យអអីនេះហ្នឹងឯងអាហ្នឹងគឺនៅក្នុងដំណេកកិលេសហៅកិលេសនិន្ទ្រាហ្នឹងឯងនិទ្យានិទ្យាយើងនិយាយមកជានិន្ទ្រាហ្នឹងឯងនិទ្យាណាហ្នឹងឯងណូសអ៊ីតួជាងតួសអ៊ីហ្នឹងឯងមិនមែននិន្ទ្រាទេនិន្ទ្រាវាសម្រាប់សម្រានដែលនិទ្យាណានិទ្យានេះគឺបានន័យថាណាវានៅក្នុងនិន្ទ្រាណាដេកលក់ហ្នឹងឯងដេកលក់ណាមួយអាមួយនិន្ទាណានិន្ទានិន្ទានិន្ទាឈ្នានេះណាណូសអ៊ីណាណូសអ៊ីណូណាជើងតួសអេនិន្ទាណានិន្ទាអាហ្នឹងនិន្ទាខ្នំខ្នាញ់និន្ទាឈ្នានេះណាពាក្យនិន្ទាលើកទោសកំហុសដីថាអីចឹងនិន្ទាហ្នឹងឯងណូសអ៊ីណូជាងតួសអេនិន្ទានេះគ្រាន់តែដូដូណូជាងតួហ្នឹងមកជាតួជាងតួវិញអានិទ្ទាណានិទ្ទាហ្នឹងយើងទៅជានិន្ទ្រាសម្រាប់សម្រានហ្នឹងហ្នឹងបល័យនិទ្ទាណាហ្នឹងឯងអាហ្នឹងគឺកិលេសៈនិន្ទ្រាឬក៏កិលេសៈនិទ្ទាមិននិន្ទាណានិទ្ទាហ្នឹងឯងហ្នឹងគឺដំណេកកិលេសដំណេកកិលេសហ្នឹងគឺកំពុងមโนទ្វារវិថីចិត្តហ្នឹងគឺដោយការយល់សពចឹងឯងចឹងណាការយល់សពភ្ញាក់ឡើងវាមិនមែនជារឿងពិតណាថាសុបិនេនយថាបិសង្កតាំងបដិពុទ្ធោបរិសោនបស្សតិអេវំបិបយាយតាំងជានាងបេតាំងកាលកតាំងអ្នកបស្សតិព្រះអង្គដែងក្នុងជារាសោតបកុលដែលយល់សពឃើញស្អីស្អីនឹងហ្នឹងហើយព្រះអង្គព្រៀបយថាបិហ្នឹងព្រៀបសុបិនេនៈយថាបិណាប្រៀបទៅនឹងសុបិនសុបិនេនៈហ្នឹងដោយការយល់សពសុបិនេនៈយថាបិសង្កតាំងបានជួបយល់សពឃើញជួបហ្នឹងហើយជួបញាតិមិត្តសដានបងប្អូនអីចឹងទៅសុបិនេនៈយថាបិសង្កតាំងបដិពុទ្ធោបរិសោណានិយាយពីបរោះស្ត្រីហ្នឹងដល់ភ្ញាក់ឡើងបដិពុទ្ធោនោះភ្ញាក់ណាបដិពុទ្ធោបរិសោអ្នកបស្សតិអត់ឃើញបុគ្គលនោះនោះដែលបានជួបនៅពេលយល់សពមកណាភ្ញាក់មកវាអត់ឃើញអ្នកបស្សតិហ្នឹងឯងបានអេវំបិហ្នឹងក្នុងយ៉ាងណាក្នុងឧបមាមានឧបមាយថាបិនោះឧបមាណាអេវំបិនោះឧបមាយ៉ាងណាមិញអេវំបិបយាយតាំងជានាងបេតាំងកាលកតាំងអ្នកបស្សតិបុគ្គលដែលមានជីវិតនៅរស់មិនបានឃើញអ្នកដែលបាត់បង់ជីវិតទៅបុគ្គលដែលជាទីស្រឡាញ់ដូចជាលោកយាយបាសិកាយឹមសាយហ្នឹងហ្នឹងឯងហ្នឹងឯងគាត់ចែកឋានទៅយើងលែងបានឃើញគាត់ហើយដូចតែបុគ្គលសម្រាកសម្រានលក់ជួបនរណានរណាអីក្នុងយល់សពចឹងភ្ញាក់ឡើងវាអត់បានឃើញនៅបុគ្គលនោះអញ្ចឹងណាក្នុងសេចក្តីថាដែលយើងរស់នៅជួបជុំគ្នានេះដូចកំពុងតែយល់សពដែលយើងប្រកាន់ណាប្រកាន់អ្នកនេះអ្នកនោះមានយើងមានគេចឹងទៅស្រឡាញ់ស្អប់កប់ទាស់យ៉ាងណាយើងប្រកាន់ជាអត្តាជាបុគ្គលនឹងគឺដូចកំពុងយល់សពចឹងដល់តែពេលភ្ញាក់គឺដោយពុទ្ធិភាវៈហ្នឹងឯងពុទ្ធិហ្នឹងគឺតួប្រាជ្ញាបានឃើញសច្ចធម៌ ដឹងបរមត្តធัวហ្នឹងភ្ញាក់ឯងហ្នឹងឯងដែលពាក្យពុទ្ធោអញ្ចឹងគឺជាបុគ្គលអ្នកភ្ញាក់ភ្ញាក់ពីអនុស័យហ្នឹងឯងភ្ញាក់ទៅវាកំចាត់បងនៅទិដ្ឋិនេះដោយសោតាបត្តមៈជាដើមនេះគឺថាអត់មានសេចក្តីប្រកាន់អត្តាខ្លួនយើងខ្លួនអ្នកដតីអីទៀតទេអត្តាដែលប្រកាន់មានសត្វមានបុគ្គលនេះបុគ្គលនោះអីអត់មានទេមានតែហេតុផលបរមត្តទាំងក្នុងខ្លួនយើងទាំងក្នុងអ្នកដតីនៅតែសន្មត់ថាយើងថាអ្នកដតីប៉ុន្តែអត្តាដែលយើងប្រកាន់ដោយទិដ្ឋិហ្នឹងគឺអត់មានតទៅទៀតទេណាដោយសារយើងភ្ញាក់ហ្នឹងគឺភ្ញាក់ពីដំណេកកិលេសដំណេកអនុស័យហ្នឹងគឺពុទ្ធោណាហ្នឹងឯងដែលជាអ្នកភ្ញាក់ហ្នឹងព្រះសម្មាសម្ពុទ្ធក្តីព្រះបច្ចេកពុទ្ធក្តីសាវកពុទ្ធក្តីសុទ្ធតែជាអ្នកភ្ញាក់អញ្ចឹងទៅវាអត់ប្រកាន់មានអត្តាសត្វបុគ្គលមនុស្សទេវតាអីនៅក្នុងលោកនឹងទៀតទេមានតែបរមត្តធัวគឺរូបវេទនាសញ្ញាសង្ខារវិញ្ញាណអាស្រ័យបច្ច័យកើតឡើងជារបស់មិនទៀងជាទុក្ខជាអនត្តាអត់មានជាអត្តាសត្វបុគ្គលយើងគេអីទេហ្នឹងហើយអញ្ចឹងអាក្នុងការដែលយើងកំពុងតែយល់សពក្នុងដំណេកកិលេសនេះស្រឡាញ់ស្អប់កប់តោះឆ្លោះប្រកែកតោះតេងអីហ្នឹងកំពុងតែយល់សពទេថាយើងឆាប់ភ្ញាក់ទៅវាបានរួចពីការប្រកែប្រកាន់រឿងទាំងអស់ហ្នឹងរួចពីវដ្តសង្សារទៀតណាដោយសារការភ្ញាក់នឹងឯងចឹងនឹងនិយាយពីរឿងវិថីចិត្តមโนទ្វេរវិថីដែលមានបញ្ញត្តិជាអារម្មណ៍ហ្នឹងបើមโนទ្វេរវិថីហ្នឹងវាប្រកបដោយលោភៈទិដ្ឋិមាននេះអីក៏ប្រកាន់ទៅតាមនឹងចឹងទៅហើយតើការឆ្ងល់សង្ស័យរបៀបនេះជាកុសលវិបាកឬក៏អកុសលវិបាករបៀបណាអានឹងមិនចាំបាច់យើងតេតួងនឹងវិបាកអីទេតេតួងនឹងជាវ័នណាការសង្ស័យហ្នឹងណាតួវិជកិច្ឆាជាមោហៈវិជកិច្ឆាហ្នឹងហើយអាហ្នឹងការសង្ស័យហ្នឹងវាមានលក្ខណៈជាអកុសលជាមោហៈប៉ុន្តែដោយបាសិកាលើកឡើងមកសាកសួរនេះវាមិនមែនចេះតែតួវិជកិច្ឆាអីហ្នឹងទៅទេណាការសាកសួរហ្នឹងជាពិសេសទៅព្រះសោតាបានដោយព្រះអនន្តអីហ្នឹងរត់ទៅសួរព្រះរាមាប្រភេទលោកមានវិជកិច្ឆាអីលះដោយសោតាបត្តមៈបាត់ហើយហ្នឹងប៉ុន្តែខ្លឹមសារសេចក្តីជំរឿនៃពធัวនោះមិនមែនវិជកិច្ឆាទេគ្រាន់តែថាមិនបានជ្រាបដឹងមិនបានជ្រាបដឹងហ្នឹងមិនមែនដោយសារវិជកិច្ឆាទេហ្នឹងឯងដោយឡែកហ្នឹងវិជកិច្ឆាដូចយើងសង្ស័យក្នុងរឿងកម្មផលសង្ស័យក្នុងរឿងសច្ចធម៌សង្ស័យទៅនៅក្នុងពុទ្ធពធប្រសង្ឃអីចឹងទៅអត់ច្បាស់លាស់អញ្ចឹងទៅសង្សយៈធ្វើឲ្យសៅមងត្រៃណាគមសង្ស័យនៅក្នុងអរិយសច្ចធម៌អីចឹងណាអាហ្នឹងវាមោហៈវិជកិច្ឆាសម្បយុទ្ធសង្ស័យក្នុងពុទ្ធពធប្រសង្ឃសង្ស័យទៅក្នុងជាតិមុននឹងយើងបានកើតមែនអីស្លាប់ទៅកើតទៀតអីអាហ្នឹងបានវាជាវិជកិច្ឆាដល់តែយើងសួរបញ្ហាពធណាតេតួងទៅនឹងការដែលយើងត្រូវរៀនឲ្យបានចេះដឹងមិនមែនវិជកិច្ឆាចេតសិកនឹងមកសាកសួរអីទេគ្រាន់តែថាការដែលត្រូវចេះដឹងក្នុងព្រះបរិយត្តិធម៌ហ្នឹងមិនមែនថាសំបីព្រះអរហន្តហើយហ្នឹងក៏មិនមែនលោកជ្រាបដឹងព្រះបរិយត្តិធម៌នឹងបានដោយសពគ្រប់ណាត្រូវការសិក្សាត្រូវការត្រួតត្រងត្រូវការរៀនសាកសួរទៅនៅក្នុងពធហ្នឹងដោយព្រះអភិធម្មអីគណៈចិត្តអីអីហ្នឹងមិនមែនវិជ័យឆាទេប៉ុន្តែថាមិនបានជ្រាបដឹងតេតួងទៅនឹងកម្មច្ចរូបយ៉ាងម៉េចអីខ្លះណាវិថីចិត្តបញ្ញទ្វេរវិថីមโนទ្វេរវិថីអីអីទាំងអស់ហ្នឹងការដែលត្រូវរៀនត្រូវសាកសួរហ្នឹងគឺថាដោយអំណាចនៃបញ្ញាណាចង់ចេះចង់ដឹងសិក្សាទៅយល់ដឹងចឹងទៅប្រព្រឹត្តទៅ ហ្នឹងគឺការចម្រើនទៅដោយបញ្ញាក្នុងការសាកសួរក៏នាំឲ្យមានផលគឺបញ្ញាក្នុងការស្ដាប់ពធក៏នាំឲ្យមានផលគឺបញ្ញាទាំងដែលជាកម្មបច្ច័យទាំងដែលជាឧបនិស្សយបច្ច័យនឹងព្រះពុទ្ធអង្គសម្ដែងនៅក្នុងចូលកម្មវិភង្គសោតការសាកសួរហ្នឹងណានាំឲ្យបានចម្រើនទៅដោយបញ្ញាមកអំពីអីមកអំពីក្នុងការសាកសួរហ្នឹងប្រព្រឹត្តទៅដោយមហាកុសលចង់ចេះចង់ដឹងហ្នឹងឯងព្រោះធัวហ្នឹងជាព្រះអរិយបុគ្គលអស់វិជ័យឆាហើយក៏ដោយប៉ុន្តែមិនមែនចេះដឹងសពគ្រប់ទៅណាហ្នឹងឯងនៅក្នុងការដែលត្រូវសិក្សារៀនសូត្រព្រះវិន័យចឹងណាជាព្រះសោតាបានហើយត្រូវតែរៀនព្រះវិន័យសិក្ខាបទជានេះជានេះជានេះឆ្ងល់ត្រូវសាកសួរព្រះវិន័យធัวទៅអត់មានសង្ស័យទេប៉ុន្តែដើម្បីឲ្យបានចេះដឹងប្រព្រឹត្តទៅដោយសេចក្តីជ្រះថ្លាមហាកុសលចង់រៀនចង់ចេះចង់ដឹងហ្នឹងទៅដោយមហាកុសលហ្នឹងឯងហ្នឹងគឺជាសំណួរដែលសាកសួរទៅដោយមហាកុសលដោយឡែកអំពីវិជកិច្ឆាទោះជាមានវិជកិច្ឆាជាឧបនិស្សយបច្ច័យក៏ដោយប៉ុន្តែដល់ទៅជាវណ្ណចិត្តប្រព្រឹត្តទៅដើម្បីបានសិក្សាចង់ចេះចង់ដឹងហ្នឹងហ្នឹងគឺជាមហាកុសល។